សម្រាប់ Oppo A16 ម្ដងនេះគឺបញ្ហាហ្នឹងគឺគាត់ថាធ្លាក់មកដាច់អេក្រង់ជា2បាទនេះដាច់អញ្ចឹងបាទហើយឥឡូវនេះគាត់យកមក SM168 ដើម្បីធ្វើការផ្លាស់ប្ដូរអេក្រង់ថ្មីបាទហើយបើគាត់មានបញ្ហាខូចអា key volume សំឡេងហ្នឹងចឹងខ្ញុំត្រៀមសម្រាប់ដូរឲ្យគាត់នេះបាទមាន key មាននឹងជួក្រៅឲ្យគាត់ទៀតហើយនឹងដូរអេក្រង់មកសន្លឹកថ្មីជូនគាត់បាទចឹងសម្រាប់បងប្អូនក៏ដូចជាមួយទាំងអស់គ្នាដែលមានបញ្ហាទៅលើទូរស័ព្ទដៃតាក់ទងមួយការផ្លាស់ប្ដូរគ្រឿងបន្លាស់ផ្សេងៗបាទអាចយកមក SM168 បានបាទហើយមួយទៀតឆ្លើយតបទៅ comment បងដែល comment ខាងលើនោះបាទគឺគាត់រកអេក្រង់ Techno Common 40 Pro ហ្នឹងខ្ញុំអត់ទាន់មាន stock ទេបងណាបាទតាក់ទងមួយ Common 40 Pro ហ្នឹងបាទអញ្ចឹងឥឡូវនេះគឺយើងធ្វើការផ្លាស់ប្ដូរអេក្រង់ថ្មីជូនគាត់រួចរាល់ណាបាទអាចដើរ smooth color ស្អាតបងប្អូនណានេះឃើញសបកគាត់វាចាស់ពេកបងប្អូនណានេះបែកបាក់អស់អញ្ចឹងក៏ខ្ញុំសម្រេចថាខ្ញុំថែមសបកថ្មីឲ្យគាត់មួយទៀតបណ្ដោយទៅដូរអេក្រង់ថែមសបកអេក្រង់ដែលយើងដាក់ហ្នឹងប្រភេទអេក្រង់ LCD នេះ TTN នេះ color ស្អាតល្អគុណភាពខ្ពស់ដែរអញ្ចឹងណានេះឲ្យបងប្អូនយុទ្ធប្រាមានបញ្ហាខ្ញុំដូរមួយស្លឹកថ្មីទៀតដូរហើយគឺយើង free screen ឲ្យនេះបិទខ្ញុំបិទ screen ពីលើឲ្យការពារ screen ខ្ញុំប្រើប្រភេទ screen ល្អៗហ្នឹងបាទអត់មានប្រើ screen ធម្មតាទេបាទដាក់ល្អ brand ដើរនេះរបស់ brand ក្រុមហ៊ុនអញ្ចឹងណាធានាគុណភាពឲ្យថាច់ដើរល្អហ្មងណាហ្នឹងហើយធានាឲ្យមានបញ្ហាយកមកដូរមកនេះគ្រឿងចាស់ៗរបស់គាត់នេះភីដូរចោលវាខូចហើយអរគុណច្រើនមកទាំងអស់គ្នា